ីជាមួយនឹងខ្ញុំមួយបាត់ទៀតជាលើកដំបូងបែរដូចក៏ស្នេហ៍ពេញដល់កុំរិនរួខัวបងមិនបានដូចខ្លាចឈឺចាំក៏ប្រាប់ចិនឲ្យខ្លាមិនអាចប្រកែកបានទេស្នេហ៍មិនមែនដំបូងដំបូងមានគេហើយចង់ធ្វើនាងចង់ក្រោយថែរៀបរាមិនខ្វល់ថាពីមុនបងព្រមស្នេហ៍នាងណាមានបញ្ហារួលែងសំខាន់ដូចជាមានស្រឡាញ់បងមិនចង់កាត់អាដិនតកាបងគឺជាអ្នកណាអាទិត្យក៏មិនសំខាន់សំខាន់គឺពេលនេះយើងមានក្តីស្រឡាញ់ក្តីស្រឡាញ់ពិតមិនមែនគិតតែម្ខាងស្រឡាញ់មនុស្សម្នាក់ពិតហើយមិនគិតពីអាដិនតកាប្រកទទួលស្នេហាសន្យាទទួលក្រុមយ៉ាងសំណុំពរតែមួយចង់លឺបងអង្ហាពីពេលនេះតទៅបងនៅក្បែរអូរឿងអដិន្តកាគឺជាអដិន្តកាផ្លោសាវាត្រូវរៀនធ្វើមនុស្សស្មងមនុស្សមិនមែនទេវតានាងតាមិនចេះហងបំភ្លេងចូលអូនមិនប្រកាន់ចូលឡើយមនុស្សម្នាក់ពិនហើយមិនកាត់ពីអដិន្តកាបងគឺជាអ្នកណាអដិន្តកាមិនសំខាន់សំខាន់គឺពេលនេះយើងមានក្តីស្រឡាញ់ក្តីស្រឡាញ់ពិតមិនមែនគិតតែម្ខាងស្រឡាញ់មនុស្សម្នាក់ពិតហើយវ័យគិតពីអតីតកាលប្រកទូស្នេហ៍ហត់ស្រីតទើក្រុមយ៉ាងសំណុំពរតែមួយចង់លឺបងអង្ហាពីពេលនេះតទៅបងនៅក្បែរអូនមនុស្សម្នាក់ពិនហើយវ័យគិតពីអតីតកាលបងគឺជាអ្នកណោះអតីតកាលមិនសំខាន់សំខាន់គឺពេលនេះយើងមានក្តីស្រឡាញ់ក្តីស្រឡាញ់ពិតមិនមែនគិតតែម្ខាងស្រឡាញ់មនុស្សម្នាក់ពិនហើយវ័យគិតពីអតីតកាលប្រកទូស្នេហ៍ហត់ស្រីទទួលក្រុមយ៉ាងសំណុំពរតែមួយចង់លឺបងអង្ហាពេលនេះតន្ត្រីបងនៅក្បែរអូអរគុណសម្រាប់ផ្ញើជូន